បាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងគ្នាទទួលមកកាន់វីដេអូថ្មីទៀតហើយក្នុងឆានែល Like Game ក្នុងហ្គេម PUBG Mobile តែលក្ខណៈដែលមានដែលខ្មោច Zombie ប្រូទាំងគ្នាហ្នឹងហើយអូខេខ្ញុំសូមដែលជំនាញមួយប្រូទាំងគ្នាហ្នឹងហើយបើសិនជាចង់ឲ្យខ្ញុំណែនាំឆានែលគឺលក្ខណៈដូចមិនមែនថាប្រម៉ូតឆានែលទេលក្ខណៈថាណែនាំឆានែលបើសិនដែលចាំដែលចូលនៅកន្លែងដែលឆានែលដែល Community ខ្ញុំបានដាក់នៅក្នុងហ្នឹងឲ្យប្រូទាំងគ្នាសួរសំណួរអ្វីដែលតាក់ទងនឹងខ្ញុំអញ្ចឹងណាហ្នឹងហើយសួរអីក៏បានដែរហ្នឹងហើយហេតុដែលចាំចូលដល់កន្លែងហ្នឹងមកហើយដែលជួយខមមិនខាងខាងក្រោមហ្នឹងមកដើម្បីសួរសំណួរតាក់ទងនឹងខ្ញុំអញ្ចឹងហ្នឹងហើយហើយខ្ញុំនឹងឆ្លើយនៅវីដេអូណាដែលជាវីដេអូតាក់ទងនឹងអាហ្នឹងមកហើយណាមួយទៀតគឺលុត្រាតាមាន50សំណួរទៅខ្ញុំអាចធ្វើការមានជាវីដេអូអញ្ចឹងណាហើយខ្ញុំនឹងឆ្លើយហើយខ្ញុំនឹងបង្ហាញនៅ channel ផ្សេងៗដែលបានខមមិនអញ្ចឹងអរគុណហ្នឹងហើយឥឡូវយើងនឹងធ្វើការលេងនៅ PUBG សិនហ្នឹងហើយអញ្ចឹងខ្ញុំគាត់ប្រាប់ថាបើសិនជាចង់ឲ្យខ្ញុំលក្ខណៈដូចប្រម៉ូតដែរគាត់ថាណែនាំ channel អញ្ចឹងខ្ញុំនឹងចូលក្នុង account មួយមួយឲ្យ bro សិនសិនបានដឹងដែរហ្នឹងហើយអូខេឥឡូវយើងចុះទៅហើយបាទចុះទៅចុះទៅចំសាមហើយងាប់បាត់អើយព្រះហើយព្រះប្រូលេប2ជួយខ្ញុំផង help ចុះហើយលេងស្តាមជួយមកហើយបាយយោ help អូយជួយជួយរត់ចេញពីកន្លែងហ្នឹងសាកកើតឯងអឺលេងអញ្ចឹងអីអើអាបោះស្អីមកតបដែរអារត់មកដែរបោះឲ្យគេសាំជួយមក help បានជួយទេស៊ីហើយស៊ីគ្រប់ហើយមែនអញ្ជួងឯងមរោះផងប្រូស៊ីឯងកូមសំខាន់ខ្ញុំជួងខ្លួនឯងរស់ផងនេះអូភ្លើងបណ្ណេះអេស៊ីមួយគេមិនកាច់ឈ្នះឥឡូវជិះប្លោះហ្នឹងសិនណាប្រូបងប្អូននេះអានៅនឹងបានទេសូមអធិស្ឋានបាទលេងមិញគេជួយតែខ្ញុំអាចជួយបានអញ្ចឹងសូមអធិស្ឋានអើយសាំជួយមកហើយចូលទៀតចូលទៀតគុំ slow internet គុំសាំតប៉ែពេកប៊ីងងក់ហ្នឹងមិញស្ងប់ញ៉ាំជិះប្រាត់នឹងនិយាយមែនតាំងពីដំបូងយ៉ាប់ខ្លាំងមែនតើហ្មងអូខេឥឡូវគេស្លាប់អស់ហើយបាទមានអីទៀតញ៉ាំញុំខ្ញុំនឹងអត់រស់យូរទេតាមើលងាប់ទៀតអើយសាមជួយមកនេះច្រើមែនទេចុះទៅចំមនុស្សបើដែរនេះនេះឃើញវាស្អីអញអើបោះថែមណាអ
ណែចេញមកប្រូចេញមកប្រូឆៃក៏ខ្លាំងណាចេញក្តារចុចអឺចាននេះបាញ់មកវិញណាវិញសាមដោយងាប់ទេប្រអស់នេះចប់ចប់ហើយចប់ហើយចប់ហើយលេងចាញ់ទេបាទនិយាយទៅខ្ញុំរកដែលរកកំភ្លើងរួចវាអត់បានល្អទេណាមួយចុះទៅងាប់បាទមេឈ្នះគេទៀតចឹងឥឡូវយើងលេងម្សាទៀតទៅប្រដោះគ្នានឹងកន្លែងណានេះវាអាប់ដេតស្អីនេះប្លែកមែនទេនិយាយទូរស័ព្ទទៀតអស់ភ្លើងទៀតតើចិត្តអត់ភ្លឹងលេងលេងនឹងរឿង slow មែនទេអាខប់មកអាដូចអាបុកលុយចឹងអាប្រហែលក៏បើសិនជាបានមើលកុំភ្លេចជួយចុច subscribe នៅក្នុង channel like អីផងចុចឲ្យដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបានវីដេអូភ្លាមភ្លាមចឹងព្រោះអីណាមួយខ្ញុំប្រាំពីរបីនៃការទាញយក game ថ្មីថ្មី game ដែលប្លែកប្លែក game ដែលទំនងទំនងមែន game ធម្មតា game លេអសូកើតឬក៏លេអត់កើតទេនេះអញ្ចឹងខ្ញុំធ្វើអ្វីមួយខ្ញុំចង់បានឲ្យប្រូអស់គ្នាមើលទៅគឺថាតាក់ទាញហ្នឹងហើយតាក់ទាញនេះមិនមែនមានន័យថាបោកឆោតទេតាក់ទាញលក្ខណៈពិតអីចឹងដូចជា game ផ្សេងៗអញ្ចឹងបើសិនជាវាមានការ update ខ្ញុំនឹង update តាមទាំងអស់ឲ្យប្រូនេះបានឃើញហ្នឹងហើយដូចជាមាន zombie មានអីចឹងខ្ញុំនឹងបង្ហាញអញ្ចឹងដែរគឺដូចជាមានការ download ដែរបើសិនជាប្រូនេះចង់ download ក៏មានវីដេអូ download ដែរចូលមើលអាក្នុង channel ខ្ញុំឃើញនេះគ្នាហ្នឹងហើយអូយសាមដែរអត់ទេស្លាប់តាឯងមកចោលហើយអត់លុយទេជ័យមកអខៀលតែឡើងចង់អស់គ្រាប់អបងអីពីបងមិនអបងខ្ញុំខំសេរីចឹងមកបាទផ្លែតិចតើវោរត់ចុះវាស្អាតវាស្អាតងាប់បាត់ចុះប្រលេខ4សាហាវមែនហក់មកពីលើចាំហ្មងចាគេនេះឈាមឡើងយើងឡើងលើផ្ទះនេះសិនហើយយើងចាំមើលអីលើនោះវិញវាមិនវិញវាផ្លែប៉ុណ្ណាចុំចុំចុំក្រកភ្លើងនឹងត្រូវគ្នាទេចេះយោយោអូយ slow ខ្លាំងមែនទេប្រអស់នេះចាប់ប្រលេខមួយចំចំផុសចំរយពេញផុសចំរយផុសវាលើក្នុងដីចំរយសាហាវមែនអានេះលក្ខណៈនៃខ្មោចចេះហែកចាលេខសាយប្រអស់នេះហ្នឹងហើយមកណាចេះហែកដល់កមក
អូខេយើងលេងលេងបើនេះបើសិនជាវិលមុខសូមអធិស្ឋានទុកជាមុនហ្នឹងបាទហើយវីដេអូមួយនេះប្រហែលជាផុសថ្ងៃទី28ហ្នឹងឯងតើថ្ងៃដែល Samsung ដែល Galaxy M support នៅឥណ្ឌាខប់មែនទែនតែប្រហែលជាខ្មែរយើងទីសាខ្មែរយើងប្រហែលជាអត់ទាន់មានឬក៏មិនអាចមានអញ្ចឹងចំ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 ប្រូណុកបាទអេះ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 មករត់ទេប្រូនៅហ្នឹងហើយបានមកខៀវប្រូអ្នកនេះខំមែនទេលេងជាយូរយឺនណាស់មកហើយបាត់ទៀលពាក់នេះមួយទៅវាប្លែកមុខមួយអូខ្ញុំលេង slow ចេះតម្រាំថាពេលយើងដែលចេញជាវីដេអូទៀតមើលទៅនឹងយ៉ាងណានេះប្រូអ្នកនេះនេះអាក្រក់បាយនេះបើសិនជាបាញ់អាខ្មោចហើយបោកបាញ់អាខ្មោចបោះអាខ្មោចទៅនងប្រហែលជាតំណងហីតំណងអូវាស៊ីក្របបាយអានពីក្របអីដឹងប្រឹងអញ្ចឹងយើងសេរីហើយមកហើយលើវាមកកន្លែងណាអញ្ចឹងឆ្មក់បានអញ្ចឹង0ដើរយឺតទេ0តែគាត់វាទូចទៅហើយបែរហ្នឹងអញ្ចឹងវាអំណោយផលសម្រាប់មនុស្សតិចវាគ្មានស្អីទេប្រូអ្នកនេះយប់កាន់តែជ្រៅខ្មោចកាន់តែមកបាទមិនជាល្អទេចុយហើយនិយាយមិនតាន់ផុតពីមាត់ហើយមកបាទអូឆៃម៉ែវិញបន្ទប់ឆើនមែនទេងាប់ប្រូមួយជាលបានអីហ្នឹងអូអាហ្នឹងឯងមិញតែយើងឃើញឈឺមកអាមួយមួយខប់មែនទេកៅអោខប់សេរីចុះយើងនៅក្នុងផ្ទះងឹតបណ្ដោយធ្វើម៉េចទៅប្រូយ៉ាឡើយយើងនឹងសងំទៅណាសងំយកខៀលបាទអង្គុយយើងទៅបាទហើយមកងប់មកងប់ហើយមកងប់ឈីហើយមកងប់ប្រូប្រូអាយមកងប់មកងប់រហូតអាមកទៀតងប់ទៀតងប់ទៀតអំប៉16បាទអត់ប្រូលេចូលមកចូលមក enemies ahead មិនសិនទេញ៉ាំត្រូវការយល់បោះទេកំពុងបាញ់ខ្មោចបាទក្រោយណែនព្រោះហ្នឹងឈុំប្រលេទីនេះប្រលេទីប្រលេមួយរត់ឡើងលើផ្ទះអូអនឆៃមកអាបាច់គ្នាឯងបើយកប្រអើដាក់ទៅមួយ
Thank you. ខ្លាំងថប់សេរីហ្មងណាងណាងទៅនៅណាឆ្ងាយទេរត់រោលេមិតពួនមួយខ្មោចបិរោហ៎របស់ក្បាច់បំបានអញឡូតអញឡូតហើយធ្វើអញខ្លាលោតដែរមកចំវ៉ាហេតចុយម៉ាវ៉ៃគោបរ ாய் អូខ្លាំងស្អីអូនខ្លាំងស្អីចុះអញខាតណាស់ធ្វើអញខាតណាស់ធ្វើអញខាតណាស់ខាតណាស់ខាតណាស់ Stay alert ហើយខាតណាស់ជួយមកស្អែអាប្រុសពឹសស្អែអស់មកលុយឈាមសម្រាប់បងប្អូននេះនៅវិញមកទឹះណាទឹះណីតិចឡើយចូលមកខ្ញុំសម្រាប់បានមកខៀបងប្អូននេះតែស៊ុំប៊ីច្រើនមែនទេក្រោយពេញពេញបងបាទអស់ក្រោយលេងកភ្លើងចាំមួយគ្នាយើងសិនទៅម្ដងគ្នាយើងសិននៅឆ្ងាយពីគ្នាពាក់កាត់ទេណាមេខ្លោងវិញបើចិត្តកាយចោលមកមករត់រោអញអើចិត្តងប់ហើយមែនហើយមែនហើយហេតុដល់ធ្វើមិនដឹងហើយចាក់មុខហើយមិនទេអស់មកលុយហើយ
ៃមួយគៀបបងប្អូនខប់មែនទេចំវ៉ាវអានោះបានអាស្មោះពាក់ទៀតខប់សេរីចំអានោះតម្លាក់អីទេចំកំភ្លើងខ្ញុំហ៎ចំវ៉ាវវ៉ាវបងអូននេះខោប្រហើយវ៉ាវបានបាញ់អូននោះលេងកំភ្លើងធំចាំ100បាទសាហាវមែនទេបងប្អូនអើយសាហាវខ្លាំងខប់ខប់ហ្មងបាទអូអានោះស្កូបអត់បានទេវាអត់ឲ្យស្កូបទេចុំលេហប់ម៉ងម៉ង Fall back to safe zone 200គ្រាប់បងប្អូនមកបង200គ្រាប់ហើយមានតែប៉ុន្មានគ្រាប់វ៉ាវខប់មែនតើបាទចុំអានេះមែនកំភ្លើងទេបងប្អូនអានេះឃួងមនុស្សទេអាឡូវសាក់ខួងនេះមើល Form up on me អូអូអាហ្នឹងដំបងវាវល់ខ្ញុំយល់ហើយវាវល់ហ្នឹងហើយវាវល់ហើយអានវាចេញលក្ខណៈចេញក្របហ្នឹងហើយខប់បាត់ហើយលុយហ្នឹងអឺឈាមឡើយបាទដាក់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 អូនឈុំមកបាត់ទីដាក់ស្មៅវ៉ាវពីប្រវត្តិវាគាត់តែយឺតឯងចង់និយាយថាខ្ញុំមិនដឹងយកមួយណាទេយកអាហ្នឹងទៅវាយឺតប៉ុន្តែមកវាវល់អញ្ចឹង23ខៀលប្រហែលនេះខប់មែនទេបាញ់ខ្មោច zombie 23ខៀលឯងផៃ6ខៀលយកទៀតរត់ក្រោយទៅភ្លើងនោះមកលេងខុសនៅដីចាំរ៉ៃThank you.
ចប់ហើយចប់ហើយងាប់ហើយប្រលេខ2នៅណាប្រលេខ2 help me ចប់ហើយចប់ហើយប្រូអឺចប់ហើយតាមសម្លាប់ឲ្យវាក្រោយចឹងបងអូច្រើនមែនទេដាក់ប្រូអឺអើវ៉ៃទេបាញ់ knock ឲ្យបងយើងចប់ហើយអូខេវីដេអូនេះមានតែប៉ុណ្្នឹងព្រោះបងប្អូនទាំងអស់គ្នាដល់ហើយងាប់អត់ហើយហ្នឹងហើយបើសិនជាមានវិទ្យុបងសិនសិនជួយខមមិនខាងក្រោមវីដេអូផងហ្នឹងហើយកុំភ្លេចជួយ live អ្នកមួយមកហើយចង់ដឹងថាខ្ញុំបានប្រហែលខៀសម្រាប់បាញ់ខ្មោច zombie ហ្នឹងឥឡូវយើងចូលមើលទាំងអស់គ្នាចេញទៅណាខ្ញុំចេញទៅមានឃើញចំនួនតាអូខេគឺបាន35ខៀវប្រដងនេះខ្មោច zombie ហប់មែនតើអរគុណសម្រាប់ការតាមដានសូមអរគុណសូមគោរពនិងជម្រាបលា